ហើយអំណាចនៃសទ្ធាជាថ្លារបស់បកអនាមជាគ្រប់ព្រះអង្គនិងញោមញាតជាពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានដង្ហែនៅអង្គថាទានសាមគ្គីមកកាន់មជ្ឈមណ្ឌលបាសនាធុរៈសារណេពោធិរាជដែលអំណាចនៃសទ្ធាជាថ្លានេះសូមសិរីសួស្តីបុលសុខ